មានលោកតាម្នាក់ធ្លាប់បាននិយាយប្រាប់ខ្ញុំថាប្រសិនបើយើងចង់ចាប់ផ្ដើមរត់ហាត់ប្រាណសូមគម្រោងចាំឲ្យមានអ្នកណាមកកំដរអ្នករត់ចូលចាប់ផ្ដើមរត់ដោយខ្លួនឯងទៅបានហើយនៅពេលអ្នករត់បាន10ដងឬ30ដងនោះអ្នកនឹងជួបមនុស្សដែលចូលចិត្តការរត់ដូចអ្នកកំដរអ្នករត់ដោយស្វ័យប្រវត្តិរឿងខ្លះមិនមែនទាល់តែមានគ្នាហើយទើបអាចចាប់ផ្ដើមចេញដំណើរបាននោះទេប៉ុន្តែពេលអ្នកចាប់ផ្ដើមចេញដំណើរហើយទើបអ្នករកបានគ្នាដែលដើរផ្លូវជាមួយអ្នកបានតាមក្រោយខិតខំអភិវឌ្ឍខ្លួនឯងរហូតដល់អ្នកមានសមត្ថភាពពិតប្រាកដនៅពេលនោះមនុស្សវិជ្ជមាននឹងដើរចូលមកក្នុងជីវិតអ្នកដោយខ្លួនឯងការចាប់ផ្ដើមទាំងមិនទាន់ត្រៀមខ្លួនបានល្អឥតខ្ចោះគឺជាការចាប់ផ្ដើមដ៏ល្អបំផុតគម្រោងចាំឲ្យខ្លួនឯងត្រៀមរួចរាល់គ្រប់យ៉ាងទើបចេញដំណើរចូលបោះជំហានទី1ឲ្យបានសិនហើយបន្តធ្វើឲ្យបានជាប្រចាំបន្ទាប់ពីអ្នកធ្វើវាមួយរយៈអ្នកនឹងទទួលដឹងថាខ្លួនឯងកំពុងក្លាយជាមនុស្សដែលមានសមត្ថភាពជាងមុនដោយមិនដឹងខ្លួនទីពឹងដ៏ល្អបំផុតក្នុងโลกនេះមិនមែនជាអ្នកដទៃណាម្នាក់ទេប៉ុន្តែជាភាពសកម្មនិងការអនុវត្តដោយខ្ជាប់ខ្ជួនរបស់ខ្លួនអ្នកផ្ទាល់បើអ្នកចង់ធ្វើអ្វីសូមគម្រោងចាំហើយគិតច្រើនពេកចូលធ្វើវាតែម្ដងទៅទោះបីជាជំហានដំបូងមើលទៅមិនស្អាតមិនល្អឬពោពេញទៅដោយកំហុសក៏វានៅតែល្អជាងការឈរនៅ